មករស់នៅក្នុងប្រទេសអាមេរិកអាចដឹងថារស់ស៊ីអីបងប្អូនអ្នកបងប្អូនអាចបើក business ជាលក្ខណៈដូរទឹកបែបនេះបានបងប្អូនអ្នកឃើញទេតែងាយស្រួលហើយអត់សូវហត់ទេបងប្អូនហើយទៅហាក់អត់សូវចំណាយដើមទុនច្រើនទេបងប្អូនឃើញទេ store តូចល្មមទៅយើងអាចដាក់កន្លែងដូរទឹកបានហើយបុគ្គលិកអីយើងអាចធ្វើខ្លួនឯងបានមិនហើយបុគ្គលិកអីច្រើនតែបងតាម្នាក់គឺថារួចបងប្អូនហើយរស់លុយស្រួលដែរបងប្អូនឃើញទេនិយាយទៅទឹកគឺយើងផឹករងឲ្យដូររងហ្នឹងបងប្អូនទៅហាងដែលខ្ញុំទៅដូរទឹកម្ដងគឺច្រើនឃើញដាច់ទេបងប្អូនយើងបើសិនយើងអត់មានពេលតេទេយើងមិនបាច់ហាងក៏បានយើងដូរនៅខាងក្រៅក៏បានដែរបងប្អូនឃើញទេឡើងនេះមកដូរទឹកពេលយប់ហើយនៅខាងរដ្ឋ California ហ្នឹងនៅអាមេរិកនេះដល់ពេលយើងមកដូរទឹកនោះអីដូចស្រុកខ្មែរបងប្អូនគេដឹកឲ្យដល់ផ្ទះហើយអញ្ចឹងណានេះអត់ទេយើងមកដឹកខ្លួនឯងហើយនេះធុងដូរទឹកគេហ្នឹងនេះបើសិនជាពេលព្រឹកម្ចាស់គេបើកហើយយើងអាចចូលក្នុងបានតែពេលយប់អញ្ចឹងគេបិទអញ្ចឹងយើងអាចដូរនៅខាងក្រៅបានតែឥឡូវយើងមើលទៅមើលរបៀបដូរទាំងអស់គ្នា Let's go ហើយនេះប្តីខ្ញុំឥឡូវទៅដូរទឹកនេះហើយនេះគេដាក់នៅនេះមកកាឡុន40សេនអូមកកាឡុនយ៉ាមកកាឡុន40សេនហើយមកធុងនេះធុងហ្នឹង5កាឡុនមកធុងធុំនេះ2ដុល្លារហើយយើងដាក់កាក់ក៏បានដាក់លុយសុទ្ធក៏បានចូលយកទៅមកធុងក្រាំកាឡុនហើយពីឥឡូវហ្នឹងគឺវាអត់លើខ្វះភាពអីទេហើយនេះឃើញទេយើងដាក់មកកាឡុនក៏បាន3កាឡុនក៏បានហើយ5កាឡុនធំជាងគេ5កាឡុនធុងនេះប៉ិនធុងនៅស្រុកខ្មែរយើងតែគេដឹកតាមអាទិសដូរអីអញ្ចឹងណាយើងដូរខ្លួនឯងអញ្ចឹង2ទៀតណាធុងធំហ្នឹងតែនេះនេះឃើញអញ្ចឹងមែនទេតែកាមេរ៉ាគេដាក់ពេញហ្នឹងតែម្ដងកាមេរ៉ាគេណាអត់មានម្ចាស់ទេនេះស្រួលដែរបើដូរតាំងអញ្ចឹងក៏ស្រួលម្យ៉ាងដែរមិនត្រូវការបុគ្គលិកមិនត្រូវការអីច្រើននេះនេះវិស្នេះអញ្ចឹងឡយណាបងប្អូនឃើញនេះមកអាមេរិកយើងគាត់តែមានទិញមានហាងស្ទឹកមានស្តមួយទូចអញ្ចឹងទៅថ្ងៃឡើងយើងបើកទៅយើងធ្វើការនៅក្នុងអញ្ចឹងទៅយើងលក់នៅក្នុងហើយដល់ពេលយប់ឡើងយើងទៅផ្ទះយើងដាក់ម៉ាស៊ីនមកក្រៅអញ្ចឹងទៅហើយកាយនៅក្នុងនឹងប្រឡាយយើងបើកសោយកលុយបានឃើញហើយគេយើងអាចដាក់ជាកាតក៏បានដាក់ជាលុយក៏បានណា